ចាក់ដៃណាអូនប្រយ័ត្នដៃតិចណាគោះអញ្ចឹងឲ្យដៃកុំដាក់នៅពីលើបង្គងព្រោះឃ្មុំវាធ្លាក់ទៅក្រោមហើយវាហើរបុកឡើងមកលើអត់មានទឹកណាអូមានណាប៉ុណ្ណឹង